nó play mộng mà bên na chứ mai xạ ta xuân tinh sân thì tha on hỏi cái on anh này trong tinh đây đi mền bữa tha trong tinh đây đi xua thầm tầm mình tao mình squat mà chắc đây cái cho bạn nắc môi ôi em squat chắc đây đây nè kia nhom nó cái thảo cho mơ đây đúng không đây nó ăn hay kilo tao lại thu thay bởi ai squat chắc xua lấy ai chui nan non không mình squat cho bạn na chầm tinh bị on na còn anh mơ giờ tắc xong đom giờ mai à on nè kia mà mơ đây á con mai nè tắc còn thì vô tắc nó cũng chán đấy đi vô cái anh mai vô cái nụ ngại nhầm nó vâng này tắc vô tắc con mở đây này ý được gì đứng đấy hỏi đây có ba mán tôi mán ở đây trong xu hướng đây có ba mán và đôi mán ia sơi chụp ba tê phần tay bạn đi vinh ở này ao lên y mùi máu chậm y ao lên ở đây nó tơ mà cha đây hay kê tẹt tông toàn ấy vinh tơ nó nói chẳng sưu xin chạm nhóm mong nó tên dòng gì ta tam lên cho nhóm ta sẽ hãy cạo lằng chăm tích ở lại mình sẽ ba sân sao ban rồi ấy kế excavator của ta khỏi bán đây ta chăm mình hay là chỉ nên cái cho tao đo cả than cái mơ mòn ta mình bắt đám á bỏ chết cầm tay chết từ rút ra chăm ai để chỉ nên cái tao mơ tay ban này chăm ai cái tao đo cả than mòn mình về số mình đây để mày này nó là muốn ở lại tình ban này hay mình ấy cứ chích bé chơi cái này mình có phong tẹt tao khang chiêng ai kê mà mơ excavator của ta mình đến nơi cả than bị khô cho hay excavator của ta mình anh khôi ấy kì ở này xuồng mình thật hồi ấy cha bắt đây mình tolong mua mò mình thật hay chết thế chắc bạn mình có phong tẹt tao khẹt nghe kê này không ép của ta ai cứ cho tao mơ ai đo cả than mong cho mình ở của ta là cái miếng ép tiệt nhưng mà đại đằng sau đúng không á miền ta khmui ép của ta nè ở này đang ngay tăng bị khang trong con của ta cái bạc cát ép đang mau xuống đi khang mình anh chăng á là pe đây excavator của ta bọn mình khơi mình vài trăm đo lại kẹp tôi mình khoảng từ chất ép hay từ nẹt từ nói cái chiếng hay đặt tay tăng cả than bọn mình tất cái cho tao mơ đo lại mong hay đây sầm khăn môi tiết á và sân mà mình thở ca tinh khương và lắc xem cứ mình tinh đặt cả món tam ép mình tê nhưng cho tao mơ tao cứ miên tràn nhưng cái món mắc cái đặt ở những đo lại nâng mong đặt pe chăng á xưa mà ra tay mình bà sân chỉ con miên exca bà con khôi chứ hay có miên pe không cam mơ rồi mua miên pe là hai chương còn nó con chơi chùa sát tam ép máu chuyện kia mà đo tia chân sưu là mình ơi chẳng mà tha nó tăngពីមាន app của ta praមកគឺមីងស្រួលណាស់និយាយទៅជួយសម្រួលការងារមីងបានច្រើនហើយមីងប្រាប់មិនមែនមានតែសេវាកម្មប៉ុណ្ណឹងគឺមានច្រើនមុខងារទៀតច្រើនខ្លាំងមែនតើហ្មងតែមីងសួរតិចមើលអូនឯងខំមកពីឆ្ងាយណាឆ្ងាយនេះខំមកចង់ប្រាប់មីងរឿងដីតែប៉ុណ្ណឹងហីអូហ្នឹងហើយមីងតាមពិតទៅខ្ញុំនេះមានការងារចឹងដែរហើយក៏ឆ្លៀតមកអរគុណមីងចឹងណាបាច់ចាំមកអរគុណអីទេគ្រាន់តែរឿងប៉ុណ្ណឹងតូចតាចសោះនិយាយពីថាអូនឲ្យមកថ្ងៃហ្នឹងខកជើងមកទេស្ដាយបងកូនស្រីមីងអត់នៅបើថានៅវិញនេះឲ្យវាធ្វើបាយទៅមកទទួលហើយកូនកំមុំមីងធ្វើម្ហូបឆ្ងាញ់ណាមីងខ្លាចតែគេមើលមកអត់សមហ្នឹងណាអូនមានអីធ្វើអត់សមបើកូនមីងគ្មានអ្នកណាផងហ្នឹងហើយដែលសំខាន់ណាមីងនេះថាសមគឺសមហើយអូអញ្ចឹងមានន័យថាកូនមីងនៅទំនេរអត់តមានស្នេហាចុះនៅកូនមីងនេះច្រកល្អណាស់ត្រឹមត្រូវអត់ចេះញញែញ៉ៃទេហើយដែលសំខាន់ស្ដាប់បង្គាប់មីងតើតមីងថាអូម្នាក់នេះល្អម្នាក់នោះល្អបានកូនមីងយកហើយចុះប៉ុនខ្ញុំមិនដែរមីងអូបើបានក្មួយឯងនឹងអស់តោះហើយព្រោះមីងគ្រាន់តែឃើញក្មួយមកភ្លាមមីងមើលឃើញថាក្មួយឯងនេះជាមនុស្សល្អហើយបើសិនជាក្មួយឯងស្រឡាញ់កូនមីងមីងជឿថាក្មួយឯងមើលថាកូនមីងបានល្អជាងមីងទៀតខ្ញុំអរគុណមីងឯងច្រើនណាស់ដែលមើលមកឃើញខ្ញុំល្អនេះបងកំងជឿសេះជូនខ្លួនឯងហ្មងបងមើលសាច់ឈាមខ្លួនឯងបើបានពាក់នេះលើកស្អាតខ្លាំងហ្មងហើយអាទុយលើកនោះដោះចេញហ្មងពាក់អានេះបងទិញឲ្យខ្លួនឯងជាពិសេសអូខ្ញុំអត់ហ៊ានយកបងមួយថ្ងៃຕົកវិញខ្ញុំមើលទៅគេថ្លៃដល់ហើយវាអត់សមមួយខ្ញុំអីអាណាធ្វើកូនឲ្យភ្លើអញ្ចឹងហាគេខំឲ្យយកទៀតអ្នកមីងឥឡូវខ្ញុំអាចសុំនិយាយតែពីអ្នកអូនមកអត់អ្នកមីងអញ្ជើញយកទៅក្នុងសិនណាមកអូនហើយកុំមិននិយាយអីតិចអីនិយាយចង់ពេញមួយថ្ងៃតួភ្លឺក៏បានដែរឥឡូវមីងទៅវិញណាតែម៉ែប្រាប់បើគេឲ្យត្រូវទៅយកកំភ្លឺលឺនៅតែអញដងបកាយអត់យល់អញងាប់អូនឯងបកាយបងទៅអីអ្វីដែលបងអរឯងនេះសិតតែចេញពីចិត្តរបស់បងហើយបងគាត់ថាបាយជាបងជាពាក់កម្មខ្លួនឯងទេបងគាត់នៅឃើញឯងភ្លាមបងមានអារម្មណ៍ថាមាននិស័យខ្លាំងហ្មងហើយបងដេកមកយប់នឹកឃើញតែពីខ្លួនឯង
មកមើលអូនឯងគិតមើល24ម៉ោងបងដេកបាន1ម៉ោងគាត់23ម៉ោងទៀតបងបិទភ្នែកឃើញឯងបិទភ្នែកឃើញឯងអូនឯងទៅទឹកចិត្តបងអូនឯងយកទៅ ហើយចុះប្រពន្ធបងឯង2នាក់ទៀតហ៎បង អូយបងសុំចិត្តអូនឯងកុំនិយាយបានអត់បងអត់ចង់មានប្រពន្ធ1 2 3អីទេអូនបងចង់មានតែមួយគត់តែបងអត់ដឹងថាជាតិមុនបងធ្វើបាបអីទេបានជាតិនេះត្រូវមានប្រពន្ធ2 3តាមពិតបងចង់មានតែមួយទេអូនឥឡូវទឹកចិត្តរបស់បងហើយនិយាយទៅអូនឯងយកកុំឲ្យបងបាក់ចិត្តទៅ ខ្ញុំស្មានអត់ខំមែនថាមួយថ្ងៃនឹងមកឡើយហ្នឹង បាយដឹងអត់ថាខ្ញុំលាក់បងអីគេខ្លះខ្ញុំសុខចិត្តចាឲ្យចាស្រុកនេះមកនៅជាមួយមកឯងខ្ញុំស្មានតែមកឯងស្ងប់ចិត្តធំតែខ្ញុំ2នាក់នេះខ្ញុំមិនមានឈ្មោះជាប្រពន្ធចង់ប៉ុណ្ណឹងឯងខ្ញុំអាក្រក់ដែរហើយឥឡូវមកឯងនេះមកយកប្រពន្ធមួយទៀត អូនណាគេជួយឯងមកអត់ដល់ឯងគិតទេណា ណែក្មួយឆ្ងល់តែយំជ័យទឹកភ្នែកតែអីមីងសួរអញ្ចេះមកប្តីមួយយើងធ្លាប់ចែកគ្នាប្រើ2នាក់ហើយថែមកូនមីងមួយទៀតមានតែស្អីហើយមីងមិនតែប្រកាន់ផងមីងមានកូនកំមុំតែមកគ្រាប់ហើយបើនិយាយពីសាច់ឈាមមីស្អាតលើធ្វើឯង100ដងខ្ញុំឆ្ងល់មីងឯងដែរមីងឯងដឹងហើយលឺហើយថាប្តីខ្ញុំមានប្រពន្ធមិនក៏មីងឯងនៅតែបច្ចុកបស៊ីឲ្យកូនមីងឯងទៀតមីងអត់ខ្វល់ទេថាអូនវាមានប្រពន្ធប៉ុន្មានមីងខ្វល់តែម្យ៉ាងអូនវាមានលុយចិញ្ចឹមកូនមីងធ្វើម៉េចឲ្យកូនមីងរស់នៅសំណុកសុខស្រួលហើយដែលសំខាន់ណាមីងមើលឃើញថាអូននេះវាស្រឡាញ់កូនមីងស្រឡាញ់ខ្លាំងលើសពុកមីងឯងទៀតហ៎ អត់អីទេមិញឥឡូវហ្នឹងណាខ្ញុំលើកប្តីខ្ញុំឲ្យកូនមីងឯងយកចោះតែខ្ញុំអត់យកទេប្តីហ្នឹងខ្ញុំឈឺចាប់ឆ្អែតហើយកូនក្នុងពោះខ្ញុំខ្ញុំចាំបែនខ្ញុំមិនឲ្យកូនខ្ញុំបើកភ្នែកមកមានឲ្យថោកទាបចឹងឯង ខ្ញុំអត់មានអីត្រូវនិយាយមួយបងឯងទៀតទេបានទេឈប់ទៅហ្នឹងណាវាអត់មានលើកទី2សម្រាប់បងឯងទៀតទេហើយខ្ញុំក៏ដូចគ្នាកូនក្នុងពោះនេះបងឯងគ្មានថ្ងៃបានឃើញមុខទេ ហើយកណាយំទៅហ៎កូនអត់ធ្វើតែសុបាយចិត្តដែលបានប្តីមួយម្នាក់ឯងនេះ បាននេះម៉ែខ្ញុំជប់ធ្វើតាមម៉ែឯងហើយបើម៉ែឯងចង់បានគាត់ខ្លាំងណាស់ម៉ែឯងយកខ្លួនឯងខ្ញុំមិនអាចទៅសប្បាយចិត្តលោកកំណត់ទុកអ្នកដតីបានទេម៉ែឯងជាមនុស្សស្រីដូចគ្នាម៉ែឯងក៏តែយកអារម្មណ៍មួយហ្នឹងទៅវាឈឺចាប់ខ្លាំងប៉ុណ្ណា ចង់មែននេះមីកូននេះអត់មានកាត់មួយម៉ែវាសោះចរិតមិនដឹងកាត់ទៅអាណាភ្លើក្មួយចាស់ក្មួយអើយឲ្យមីងមិនដឹងធ្វើម៉េចទេមីងមានតែសំទោសក្មួយឯងហើយធ្វើម៉េចបើវាមិនព្រមឲ្យមីងមិនដឹងតែបខំមិនណាអញ្ចឹងអារឿងនេះនឹងវាឲ្យចប់តែប៉ុណ្្នឹងទៅក្មួយដោះស្រាយខ្លួនឯងទៅ តើខ្ញុំខុសអី